ប្រមូលផលស្រូវស្រាលដំបូងឆ្នាំ2024តម្លៃទាបជាងឆ្នាំ2023សហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ប្រមូលផលស្រូវស្រាលដំបូងឆ្នាំ2024តម្លៃទាបជាងឆ្នាំ2023រហូតដល់ថ្ងៃទី27ខែសីហាឆ្នាំ2024នៅស្រុកភ្នំស្រុកប្រជាកសិករបានប្រាប់ឲ្យដឹងថាមានតែស្រុកភ្នំស្រុកទេដែលប្រជាកសិករដែលបង្កបង្កើនផលស្រូវស្រាលប្រមូលផលមុនគេក្រោយរួចបន់ចូលឆ្នាំថ្មីប្រជាកសិករបានចាប់ផ្ដើមបង្កបង្កើនផលស្រូវស្រាលឬស្រូវមិនប្រកាន់រដូវមានដូចជាស្រូវអ៊ីអែរយៈពេល73ខែប្រមូលផលនិងស្រូវស្រងែរយៈពេល73ខែជាងប្រមូលផលនិងស្រូវសែនក្រអូបរយៈពេល74ខែប្រមូលផលខណៈពេលរំពឹងទឹកអាងត្រពាំងថ្មស្រុកភ្នំស្រុកសម្រាប់ផ្គត់ផ្គង់កសិកម្មធ្វើស្រែប្រជាកសិករបានបញ្ជាក់ថារហូតដល់ខែសីហាឆ្នាំ2024នេះនៅស្រុកភ្នំស្រុកត្រូវបានប្រជាកសិករបានចាប់ផ្ដើមប្រមូលផលស្រូវប្រភេទស្រូវអ៊ីអែ54និង51ចាប់ផ្ដើមប្រមូលផលនៅពាក់កណ្ដាលខែសីហារហូតដល់ពេលនេះស្រូវប្រភេទអ៊ីអែឈ្មោះទិញ1តោនតម្លៃ80ម៉ឺនរៀលទៅ90ម៉ឺនរៀលបើប្រៀបធៀបកាលពីឆ្នាំ2023កន្លងទៅស្រូវអ៊ីអែ1តោនតម្លៃ1លាន1សែនរៀលទៅ1លាន2សែនរៀលគឺតម្លៃខ្ពស់ជាងឆ្នាំនេះលោកពុកឡៃជីប្រធានមន្ត្រីពាណិជ្ជកម្មខេត្តបន្ទាយមានជ័យបានប្រាប់ឲ្យដឹងថានៅឆ្នាំ2024នេះប្រជាកសិករដែលប្រមូលផលស្រូវមុនគេមានតែស្រុកភ្នំស្រុកទេដែលប្រមូលផលនៅពាក់កណ្ដាលខែសីហារហូតដល់ពេលនេះដែលប្រមូលផលប្រភេទស្រូវ EA 54និង51ដែលជាស្រូវស្រាលមិនប្រកាន់រដូវដែលឈ្មោះទិញដាក់តាមរោងម៉ាស៊ីនក្នុង1តោនជាមធ្យមតម្លៃ1លានរៀលបើប្រៀបធៀបឆ្នាំ2023តម្លៃស្រូវ EA ប្រភេទស្រូវស្រាល1តោន1លាន5ម៉ឺនរៀលទៅ1លាន7ម៉ឺនរៀលគឺតម្លៃខ្ពស់ជាងឆ្នាំមុនបើតម្លៃស្រូវសែនក្រអូបដែលទើបប្រមូលផលបានខ្លះឈ្មោះទិញ1តោនតម្លៃ1លាន20ម៉ឺនរៀលទៅ1លាន30ម៉ឺនរៀលបើប្រៀបធៀបឆ្នាំមុនតម្លៃប្រហាក់ប្រហែលគ្នាឆ្នាំនេះម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក